ខ្វះអត់បានទេគឺម៉ាស៊ីនសោណាផ្ទាល់តែម្ដងតែម៉ាស៊ីនសោណានេះគឺវាមាន brand របស់វាស្រាប់ហើយគឺលើសោណាអញ្ចឹងគុណភាពវាល្អខ្លាំងណាស់ព្រោះដោយសារ Neptune គឺនាំចូលផ្ដាច់មុខមកតែម្ដងសួស្តីតេជន Neptune ទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីដោយសារមានមួយរយៈក្រោយនេះភ្ញៀវគាត់សួរព័ត៌មានច្រើនទាក់ទងជាមួយនឹងឈុត steam sauna នៅតាមផ្ទះOK អញ្ចឹងសម្រាប់ម៉ាស៊ីន steam របស់យើងគឺ brand ឈ្មោះថា Le Steama ដែលយើង custom ពីរោងចក្រផ្ទាល់តែម្ដងហើយសម្រាប់ទំហំរបស់វាយើងមានចាប់ពីទំហំ3 kW រហូតដល់21 kW អញ្ចឹងសម្រាប់បងប្អូនដែលដាក់ម៉ាស៊ីន steam តាមផ្ទះបន្ទប់គាត់ត្រឹម3គីបចុះក្រោមអីគាត់គាត់អាចយកអា3គីឡូនេះទៅប្រើបានសម្រាប់ឈុតរបស់វាហ្នឹងទី1គឺយើងមានម៉ាស៊ីន steam មួយក្នុងហ្នឹងគឺបងប្អូនឃើញហើយមានម៉ាស៊ីន steam ហ្នឹងមួយហើយអានេះគេហៅថាក្បាលចំហាយដែលក្បាលចំហាយរបស់យើងហ្នឹងមានពី3ប្រភេទហើយអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់ម៉ូតមួយណាអាចជ្រើសរើសម៉ូតមួយហ្នឹងបានហើយបន្តមកទៀតហ្នឹងគឺអានេះគេហៅថាបតបជាដែលបតបជារបស់យើងគឺយើងដាក់នៅខាងមុខបន្ទប់ផ្ទាល់តែម្ដងក្នុងហ្នឹងយើងមានប៊ូតុងចុចបិទបើកសេរីកម្ដៅឬក៏បើកភ្លើងអីគឺយើងបញ្ជានៅក្នុងហ្នឹងបានទាំងអស់ដែល accessory ផ្សេងៗរបស់វាហ្នឹងមានដូចជាអានេះគេហៅថាខ្សែ sensor ខ្សែ sensor ហ្នឹងគឺយើងដាក់នៅក្នុងបន្ទប់ដើម្បីយើងស្ទង់សីតុណ្ហភាពហើយបញ្ជូនទិន្នន័យចូលទៅក្នុងបតបញ្ជារបស់យើងផ្ទាល់តែម្ដង OK អញ្ចឹងអានេះគេហៅថាខ្សែ connect ជាមួយម៉ាស៊ីន steam ក៏ដូចជាបតបញ្ជាហ្នឹងហើយសម្រាប់គុណភាពរបស់វាគឺល្អខ្លាំងព្រោះដោយសារអីយើង custom ពីរោងចក្រការប្រើប្រាស់អីយើងប្រើប្រាស់បានយូរអង្វែងបើសិនជាបងប្អូនប្រើប្រាស់តែតាមបច្ចេកទេសរបស់វាអញ្ចឹងណាហើយមួយទៀតជាពិសេសគឺយើងមានធានាជូនបងប្អូនរយៈពេល1ឆ្នាំពេញតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការអាចព័ត៌មានបានណាOK អញ្ចឹងយើងមកមើលពីឈុតសាណាដែលយើងប្រើសម្រាប់សាណាតាមផ្ទះវិញម្ដងដែល item ទី1ហ្នឹងគឺខ្វះអត់បានទេគឺម៉ាស៊ីនសាណាផ្ទាល់តែម្ដងតែម៉ាស៊ីនសាណានេះគឺវាមាន brand របស់វាស្រាប់ហើយគឺលើសាណាអញ្ចឹងគុណភាពវាល្អខ្លាំងណាស់ព្រោះដោយសារ Neptune គឺនាំចូលផ្ដាច់មុខមកតែម្ដងហើយសម្រាប់ម៉ាស៊ីនសាណានេះផងដែរវាមានចាប់ពី3គីឡូវ៉ាត់រហូតដល់36គីឡូវ៉ាត់អញ្ចឹងគឺធំខ្លាំងមែនតើសម្រាប់បងប្អូនណាប្រើបន្ទប់ទូធំអីគឺអាចដាក់អាចាស់តាមហ្នឹងហ្មងសាណាហ្នឹងផងដែរវាមានមកជាមួយនឹងបតបជាដែលយើងដាក់នៅខាងមុខបន្ទប់សាណាខាងក្នុងហ្នឹងគឺមានប៊ូតុងចុចបិទបើកបន្ថែមបន្ថយសីតុណ្ហភាពអីមាននៅក្នុងហ្នឹងទាំងអស់អញ្ចឹងបើសិនជាបងប្អូនចង់បានក្តៅអាចតម្លើងអីតាមហ្នឹងបានបងតងជាមួយនឹងឈុត accessory នេះគឺយើងដាក់នៅក្នុងបន្ទប់សាណាដែលខាងក្នុងហ្នឹងមានដូចជាធុងទឹកដែលយើងអាចដាក់ទឹកដើម្បីយើងស្រោចទៅលើថ្មសាណាដើម្បីវាភាចំហាយ OK អញ្ចឹង accessory ផ្សេងៗមានដូចជានេះលកាខ្សាច់នេះគឺយើងដាក់បដិកនៅក្នុងបន្ទប់សាណានឹងអត់មួយទៅគឺវា standard ហ្មង OK អញ្ចឹង item មួយទៀតដែលយើងខ្វះអត់បានហ្នឹងគឺឈើសាណាដែលឈើសាណាហ្នឹងគឺយើងបែងចែកជាឈើជា3ប្រភេទវាមានឈើអញ្ចឹងឈើកៅអីហើយនិងឈើបាតសម្រាប់ឈើអញ្ចឹងគឺវាមានកលៈរបស់វាសម្រាប់យើងដាក់ចូលទៅដើម្បីកុំឲ្យវាមានភាយចំហាយអីចេញទៅក្រៅអញ្ចឹងណាសម្រាប់មង្គលភាពឈើនេះគឺយើងធានាជូនបងប្អូនតែម្ដងព្រោះដោយសារយកមកពីរោងចក្រផ្ទាល់ហើយការសម្ងួតអីអីអស់ហ្នឹងគឺយើងសុទ្ធតែធ្វើបានតាម standard ទាំងអស់ហើយអញ្ចឹងសម្រាប់ទាំងឈុត steam ឬក៏សាណាអីគឺយើងធានាទៅលើគុណភាពហ្មងមានតែ Neptune ទេដែលផ្ដល់សេវាកម្មពិសេសជូនបងប្អូនទាក់ទងជាមួយនឹងគុណភាពក៏ដូចជាសេវាកម្មអីផ្សេងៗជាពិសេសយើងមានធានាជូនបងប្អូនរយៈពេល1ឆ្នាំទៅលើគ្រឿងបន្លាស់របស់ម៉ាស៊ីនទៀតចឹងសម្រាប់បងប្អូនដែលគាត់ចង់បាន steam sauna នៅតាមផ្ទះឬក៏បងប្អូនដែលពិបាកចេញទៅ steam sauna នៅខាងក្រៅអីអាចជ្រើសរើសឈុតទាំងពីរនេះបានឬក៏យកតែមួយឈុតខាងណាក៏បានដែរបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកកាន់ page Neptune Pool Landscape ឬក៏ Telegram 078ការ៉េ543ដែលខ្ញុំដាក់នៅខាងក្រោមនេះហើយឥឡូវហ្នឹងកំពុងតែមាន promotion ពិសេសណាអញ្ចឹងបើសិនបងប្អូនចាប់អារម្មណ៍អាចទាក់ទងសកខសួរព័ត៌មានបានអញ្ចឹងវីដេអូនេះមានខ្លីៗតែប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយទៀត bye bye.